ហើយចំពោះតេតតងទៅនឹងអង្គម្ចាស់យូរិននេះត្រូវបានគេនឹកស្មានថាសកុតនៅក្នុងឆ្នាំ1969ត្រង់បានរត់ភៀសខ្លួនទៅព្រៃព្រំដែនថៃហើយនឹងចាក់ចេញទៅរស់នៅប្រទេសស៊ុយអែតរហូតដល់ឆ្នាំ2008ទើបត្រឡប់មករស់នៅប្រទេសកម្ពុជាវិញបាទ
ទី 4 គឺម្ចាស់ស្ត្រីនរោត្តម ពេកីណា ប្រសូត នៅថ្ងៃទី 7 ខែកក្កដា ឆ្នាំ 1970 គឺក្រោយព្រះអង្គម្ចាស់នរោត្តម យុវនាថ និងអ្នកមានាង តា គឹម យិន ទៅរស់នៅក្រុងប៉េកាំង ក្រោយរដ្ឋប្រហារ ថ្ងៃទី 18 មីនា ឆ្នាំ 1870 សព្វថ្ងៃម្ចាស់ស្ត្រីនរោត្តម ពេកីណា កំពុងរស់នៅ ក្រៅប្រទេសឯណោះ បាទ ຈັ່ງນີ້ເລື່ອງລາວແບບຄະຄະແຕກຕອງຕໍ່ນັ້ນຊີວະປະຫວັດຂອງຕົງບາດທີ 5 ຄືມະຈາສະໄຕນໂລດໍາຢູແວະເທວີປະສົດໃນថ្ងៃທີ 6 ຂແວິຈິກາឆ្នាំ 1974 ໃນກົງເປກັງມາຕໍ່ឆ្នាំ 2019 ນີ້ພະອົງມະຈາສະໂລດໍາຢູວະນີດມີປະຈົນ 76 ວະສາໃຫ້ບາດ ຈັ່ງນີ້ໂດຍໄດ້ខ្ញុំບັນຫານຍຸບພະອົງນີ້ເມື່ອຈັ່ງນີ້ຄືຊິເພດຮູບຮູບຕົງບາດອັນນີ້ຄືຊຸມຫນຶ່ງສົມດັດບາດໂລດອມໄຊຫະມຸນີບາດໄດ້ຕົງຖອດຢູ່ຫນ່ວຍຄືບາດອັນນີ້ຄືອອງບາດຄືປະຈົນກັນອາຈານຫາຍຄືຈັດສັບຫນ່ວຍບາດແປວະສາຕາຫາຍບາດຈັ່ງຍັງເຄີຍຖ້າເລື່ອງລາວ ແລະតកតងទៅនឹងប្រវត្តិវាសនាហារបស់សម្ដេចអ៊ូសម្ដេចតាទូនាយើងបាទហើយនឹងនេះយើងឃើញថាមានបាទរឿងរ៉ាវទាំងច្រើនបាទរបស់អត់ត្រង់ផងដែរអូខេចឹងខ្ញុំបាទក៏សូមហន្តីនិងអភ័យទោសពីសំណាក់បាទអស់លោកស្រីនាងកញ្ញាមន្ត្រីនិងមុខការនិមឺនមន្ត្រីទាំងអស់ សូមជំរាបការខុសឆ្គងណាសូមមេត្តាជាស្រ័យបាទកុំធ្វើការយកទោសយកបីអីបាទពីព្រោះខ្ញុំធ្វើវីដេអូនេះគ្រាន់តែមានដំណងចង់ចែករំលែកនៅរឿងហៅខ្លះៗរបស់សម្ដេចបាទសម្ដេចតាសម្ដេចតាទូតនាយើងឲ្យប្រជាជនខ្មែរខ្លះលោកគាត់បានដឹងបានយល់បាទអំពីថាតើ ព្រះមហាក្សត្រខ្មែរយើងនឹងមានជីវិតពុះពៀមានជីវិតការលំបាកតស៊ូជួចចត់អ្វីខ្លះអញ្ចឹងណាសំបីតាពីរឿងស្នេហានេះឡើងអញ្ចឹងវាឆ្លុះបញ្ចាំងឲ្យឃើញថាសំបីតែមិនថាជាយើងទាំងអស់គ្នាទីមានប្រវត្តិស្នេហាហ្នឹងមានការបែរថាចម្រុងចម្រាស់បាទខាងនេះពេញចិត្តខាងនោះមិនពេញចិត្ត បាទជួនកាលយើងពេញចិត្តកូនគេមួយហើយខាងម្ដាយយើងអត់ពេញចិត្តអញ្ចឹងអញ្ចឹងណាទោះបីជាព្រះមហាសត្តក៏មានរឿងរ៉ាវដោយតែយើងចឹងដែរដូច្នេះអ្នកនរអគ្នាក៏មានការតូចចិត្តភិតភ័យអីណាបាទយើងមើលទៅបាទដូច្នេះក៏មានការគិតពេងគិតខ្លីគិតអីបាទពិចារណាអ្នកខ្លះរហូតដល់គិតរឿងរ៉ាវប៉ុណ្ណឹងមានការធ្វើអត្តឃាតរកសម្លាប់ខ្លួនអីចឹងជាដើមដូច្នេះវាជា ការសម្រេចមួយដែលគិតមិនបានត្រឹមត្រូវទេបាទដូច្នេះប្រសិនជាមានបញ្ហាអីមួយអ្នកទាំងអស់គ្នាចូលរកដំណោះស្រាយដោយសន្តិវិធីសមស្របណាមួយដំណោះស្រាយគឺតែងតែមានទាំងអស់មិនអាចអត់មានទេបាទប្រសិនបើយើងងាកមករកបញ្ហាដើម្បីធ្វើការដោះស្រាយវាកុំព្យាយាមធ្វើអ្វីដែលបេះដាស់ខុសបាទនឹងអ្វីដែលច្បាប់ធម្មជាតិកំណត់ឲ្យយើងបាទ ແລະຄະນະຄະກໍມີປະຫວັດເລື່ອງລາວສະຫນາຫາຈັ່ງບາກໍຕົກຈິດຕໍ່ຖືອັດຕະຄິດສໍາລັບຄົນບາຫຼືກໍລູຕຶກອີ່ຈະດາມໂດຍຊ្នេះວີຈະກໍາຮູ້ດອກອາກະມួយສໍາລັບມະນຸດຕູ້ໂຕບາໃນក្នុងປະເທດກຳປູເຈາກໍໂດຍຊີក្នុងປະເທດຫມູ່ຈໍານວນພອງໄດ້ບາກຸບປັນຫາຕ່າງອໍໃນປີດາຍືງຄືການຈອງວິຫາຍຍືງ នឹងអាចដោះស្រាយវាបានដោយសន្តិវិធីប្រសិនបើយើងចង់ដោះស្រាយវាអូខេវាគ្មានឯបញ្ហាណាដែលមិនអាចដោះស្រាយបានទេណាបាទអូខេអញ្ចឹងខ្ញុំសូមបញ្ចប់នៅអត្ថបទឬក៏ព័ត៌មានដែលខ្ញុំចង់ចែករំលែកអ្នកនាងប៉ុណ្ណឹងចុះហើយចុងក្រោយក៏ខ្ញុំសូមគោរពជូនពរអ្នកនាងបាទទទួលទានបាទរកទទួលទានមានបានមានសុខភាពល្អហើយជាពិសេសគឺ កុំភ្លេចបាទថែរក្សាសុខភាពផងដែរបាទសុខភាពវាសំខាន់ណាស់កាលណាមានអ្នកមានសុខភាពល្អហាក់បីដូចជាអ្នកមានអ្វីៗនៅក្នុង
ផ្ទះវាមានអ្វីៗជារបស់របរឲ្យនៅក្នុងផ្ទះមួយអញ្ចឹងបាទអរគុណអ្នកនាងជួបគ្នានៅវីដេអូក្រោយវាបន្តទៅទៀតណាបាទ